បាទជ្រាបសួរបាទបងប្អូននេះថ្ងៃនេះក៏មកដើរលេងវាលទៅដែរថ្ងៃនេះមក3នាក់បាទ3នាក់3ម៉ូតូអូបាទកំពុងតែដើរដាក់គប់តាមវាលស្រែអានេះលក្ខណៈបែបធម្មតាអ្នកស្រែជនបទព្រោះវាលស្រែល្វឹងល្វើយនោះម្នាក់ទៀតនៅខាងនោះថ្ងៃនេះក៏ល្ងាចដែរថ្ងៃលើចង់លេចឲ្យដាក់គុំទៅអស់ទេនោះម្នាក់ទៀតដែលដាក់តាមភ្លឺស្រែខ្លះដែលដាក់តាមកដាលស្រែខ្លះនោះបាទមក3នាក់មើលយប់ឡើងដេកល្វឹងល្វើយយកមកមើលនេះអានេះវាស្រែឈោកអំបិលឲ្យឃើញបាទនេះមើលអានេះអំបិលបាទល្វឹងល្វើយចឹងនេះមកវាស្រែក៏សบายមួយយ៉ាងបាទនេះសិតជាតិរយគុំបាទនេះសិតជាតិរយគុំយើងទុកម៉ូតូកដាលដល់ដាក់ឆ្វែលជុំវិញម៉ូតូយប់ឡើងមានអីមានអាំងកដោហូបនេះបាទឆ្វែលចឹងដល់តែខ្ញុំនេះដាក់ទៅហើយចិត្តហើយអស់ខ្ញុំគប់ច្រើននេះគេអរគុណច្រើនចាំមើលទៅតាមដានថាគេបានកដោឬអត់ជុំនេះបងវានេះវាអាំងកដោហូបឲ្យមើលស្រក់ខ្លាញ់ចូលចិត្តមិនបានទេវាកដៅបាទមើលស្រក់ខ្លាញ់មើលឃើញណាបាទនេះស្រក់ខ្លាញ់ប៉ក់អានេះដាក់ខ្ពស់គឺកដោជ្រឹះចូលតែកដោដែលខ្លាញ់ហ្មងបងមើលស្រក់ខ្លាញ់ហើយជាមើលឃើញណាស្រក់ខ្លាញ់តក់ដែកគៀកបន្តិចតែវាក្តៅពេកហ្មងនោះមើលណាបាទមើលអូហូខ្លាញ់ស្រក់ដូចទឹកហ្មងមើលតែតិចទៀតហ្នឹងក្រៀមហ្នឹងគ្រប់ហើយមានធុងខ្លះសេមកស្រាប់បាទតែធុងខ្លះសេ2នេះអត់មានវិជាទេគឺមានតែពួកខារបាវហើយកូជុលជាមួយបាកាសបាទមកពីធុងបាទធុងខ្លះសេដាក់បដាអាំងបដាគេទៅមើលអស់ហើយនៅតែខ្ញុំគួយអាំងកដោបាទអាំងកដោគេមកវិញឆ្អិនល្មមណូណាអានេះវាអត់ទាន់ក្រៀមទេខ្ញុំអត់ទាន់ចូលចិត្តឲ្យបងឃើញព្រោះអីវាអត់ទាន់ក្រៀមទៅវាមានដូចថាឈាមតែនេះលក្ខណៈបែបមើលតបត់ចង់2ម៉ែត្រតបត់ដើម្បីថាវាក្តៅយើងអាចឈោមវល់ក្រៅបានធ្វើដូចរឿងហុងកុងចឹងបងមើលស្រក់ខ្លាញ់ឡើងឆេះទៅដល់បក់ញ៉ាដុតគឺឆេះភឹបតែឆេះហ្នឹងមិនមែនឆេះណែអូយឆេះខ្លាញ់វាស្រក់ដាក់បងខ្លាញ់ល្អណាស់បងអើយនេះដល់ហើយតណូមកនេះមកពីយប់ម្ដងឃើញថាបានច្រើនដែរតែអត់មានប្រែងទេព្រោះអីវានេះគឺវាស្រែល្វឹងល្វើយដូចដែលបានឃើញពីថ្ងៃអញ្ចឹងបាទតែមើលមួយសាបានច្រើនដែរណានេះមើលតែនេះកាត់ជើងកាត់ដៃទៅហើយកាត់ជើងកាត់ដៃនេះគឺប្រើកត្រៃតែខ្ញុំមិនបានឲ្យមើលដោយសារតែវាមានឈាមណាកាត់ជើងកាត់ដៃកតុយបែបហ្នឹងលឿនស្រួលលឿនអានេះច្រើនដែរវាអានេះស្មានបានរឿបស្ផាយជា8 ទៅ 90 គីឡូដែរបាទនេះពីក្រុមទៀតនោះកំពុងតែដើរមើលនោះឃើញភ្លើងផ្លុងបិទអីអូចាប់អត់បាននោះឃើញភ្លើងផ្លុងបាទនោះហើយមកអ្នកទៀតនោះបាទនោះភ្លើងផ្លុងអញ្ចឹងដាក់គៀននេះយើងទុកម៉ូតូកដាលបែបហ្នឹងមកតូមួយបាទទុកម៉ូតូកដាលបងគឺយើងយកមកដាក់រីអង្គុយធ្វើអានេះគឺលក្ខណៈថាពេលយប់នេះគឺយើងធ្វើមើលបដាលៀតបដាមួយដេកពេលណាក៏ចង់មុងដេកពេលហ្នឹងព្រោះអីត្រៀមមកស្រេចមានកទាលមានភួយមានមុងបាទនេះបាទនេះកទាលភួយមុងគឺមានគ្រប់គ្នាតែម្ដងតែមកជួបទៅអត់មានមូសទេបាទអត់មានមូសទេគឺតិចស្រួលហើយខ្យល់លហើយបាទដល់ជិតដល់ហើយខ្លះ2នាក់នោះក្នុងម្នាក់បាទមក3ម៉ូតូតែគ្នា4នាក់អានេះពេលតិចសម័យកូវីដគឺមានតែបែបហ្នឹងឯងមានតែខ្ញុំមកដាក់គប់កដលទៅព្រោះអីចរិតវាដំណើរការល្អល្អួលបន្តិចវាអត់ចេញមួយរយៈនេះនឹងគិតថាកាត់បន្ថយរហូតដល់ 80% ចរិតណាដោយសារខាងខ្ញុំហ្នឹងអ្នកធ្វើច្រើនដល់ពេលអ្នកធ្វើច្រើនបើសិនណាខ្ញុំនៅខ្លួនឯងធ្វើច្រើនដែរ
vì ai nên rô cái lên bị chơi nhà rồi bạn vì thế sẽ cho ta liệt hơn ấy và mai và một bọc cồn crom sập bị chơi tạo mồi nhiệt để nấu lụa rồi nhiệt để lụa nó cứ cắt và thòi là hô từ đó bẹt sập cao sập rồi nhiệt để lụa khơi ta vì chủ bạch hạ của mình tên mười đào conไอ้บางบอลเนี่ยเดี๋ยวอาจจะเลือดขึ้นกับดอยจานแบบนั้นเกิดทาเลือดมาอยู่กับเรื่องทั้งหอยออกแต่ปันนี้จะเลือดกับดอยปันนั้นเกิดทายังยู่มามองจ้ะมาเอายู่มามองจ้ะแต่เอาบ้ามามองร้อยกระไตเลือดก็กัดเชิงเลือดนะกระไตกัดเชิงกัดใดบ้านเกี่ยวกับเพกระไตเดลอได้ไตนี่เกี่ยวกับเพกระไตรึงว่ะไตนี่กัดใดรึงจะมีนามยางเทียบปลูกไตกัดได้รึงอย่างนี้เทียบแต่ยมปลาเนี่ยมันขึ้นทะเบียนละออได้ยิงกัดได้ให้มันอยู่กับบัตรฝึกรอยจึงเอาคนชราบางบ้องยืนหนึ่งจำจุกเฮียนวิดีโอกรอยเตี้ยอันนี้ยมกระไรจังประหารบางบ้องท่าชีวิตเนี่ยใส่จุดนับบอสเมียนไว้เตี้ยคือเมียนแต่จังเองสำหรับบางบ้องเนี่ยได้จูจัดดาววีดาวเปรย์จัดดาวเนี่ยได้จูจัดพมันกันดอยจัดดาวเพราะอันนี้พี่มันเมียนเชียร์ละบอกเขาฉบับเตี้ยแต่การทำบางปูนคลาสเอามือเต้าไปดูเชียร์รูปเพียบได้มันสะสมก็ส้มเอาเชียร์ใส่อภัยโตสำหรับบางบอลเนี่ยได้อดจูจัดหรือกันอดนิยมแบบหนึ่งจะเดิมนะออกคนชราเย็นในจุดนี้ก็เตียนปาดเลยมือมาคุปปีเลยดอลทัดละตะลุยเนี่ยประกอบแต่เปลือกกับเพชรโดได้คลังให้โดทมนะมาคุปปีมันเคลื่อนไปกายสีมานี่สลางมันตินี่สลางกายสีกระโดดว่าสนามจีเวซีนุ้ยแบบนึงแบบอันนี้đã sâu cho mình cóแต่อันนี้เป็นสีติ๊กเราเปียกรอยมอเรียงทวนติเจียบแบบมากุปีต่อก่อจะลอมเองดอสีนุ้ยลอยนี่ตั้งแต่ดังมองเลยคลังจะลุกเลยอันนี้กระโดดมันจะตูใช่ไหมกระโดดตรึงให้บ้านดูอันนี้ตรึงคลังอ่อนเราsẽคลังมันรวนเลยđã bật rวนchứไม่รวนโผล่เดินกัดตัวสมาซีสมาเรือตัวนี่อันนี้ประกองกบท่าด่าด้วยเสาไงนะเสาสดดอลกอนะประกองด่าเมื่อรวนบางกบปีเป็นพันอันไหนผมลอยมาเมื่อแต่เดิมเนี่ยอันนี้เป็นซีเนี่ยมันจะเฮี้ยงเอายิงจังเลยอ๋อเม็ดนะsẽคลังอันนี้ทำอย่างนี้จะคลังร้อน